បើថានេះទេលេងឆ្លងឆ្នាំដល់ អូយអូ ដើរឲ្យផ្ទុះដូចជ្រួចមកគេមកប្រកួតចុងក្រោយជាមួយមហាម៉ាត់ហ្នឹងទៅបងប្អូនដឹងថាមិនមែនកែងខ្មោចឲ្យ មែនកែ កែងកែងមែនតើមិនដាក់ឲ្យកទូដូចជ្រួចបាំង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 ដល់ឲ្យតែបងពិលតតម្លាក់មកមួយណាក៏បាន អីយូ ហេនិយាយមែនតើដើមបានដើមរបស់អ្នកខ្លាំងមែនដើមកីឡាករមើមើណាមហាម៉ាត់ស៊ីរៀបអស់ហើយតាកន្លោប៉ាមួយមិនលេងមកក្តាំងមកបើ អូបាទគឺថាអត់តកូនចៅចោលទេលោកដំពិសិដ្ឋគឺថាតាមដានការវឹកហាត់គ្រប់ពេលវេលាតែម្ដងនេះសរុំអីណាតាណាបាត់ហើយនោះសរុំកំពុងតែវឹកហាត់កំពុងតែត្រៀមខ្លួនថ្ងៃទី30ហ៎ បាទបងបាទត្រៀម ថ្ងៃទី30 ថ្ងៃទី30ទៅលេងបាត់ដំបង លេងបាត់ដំបងអឺមានគេសួរថាខាងណាអ្នកដកដលងទេ ហេមិនអ្នកដកដលងមិនអឺបរទេសទេសចរណាបរទេសវាយ គាត់ថាដឹងថាมันស្រួលណា បាទស្រួយ តឹងទេណា សតឹងនិយាយទៅសរុំម៉ាមគូតចុងក្រោយនេះរៀងតឹងតឹងបកគាត់ ជាគោលការណ៍សម្រាប់បងផ្ទាល់បងអ្នកចាប់គូអ្នករុញសរុំទៅគឺអឺនៅក្នុងចិត្តហ្នឹងមិនឲ្យសរុំស្រួលឬក៏យ៉ាងម៉េច ធម្មតាយើងបកហាត់ដើម្បីប្រកួត បាទ ហើយបើយើងចង់ប៉ះតអ្នកស្រួលយើងមិនរីកចម្រើនបានន័យថាការបកហាត់ខ្លាំងប៉ះអ្នកខ្លាំងសមត្ថភាពយើងរីកចម្រើន បាទអញ្ចឹងទៅទើបរុញឲ្យរុញទៅមកល្មមបាក់ប្រហែលគ្នាឬក៏អឺលឹះតិចតួចដូចមហាម៉ាត់អីចឹងទៅ បាទបាទបាទ ថ្ងៃមហាម៉ាត់ហ្នឹងគឺថាបងប្អូនមកចាហៀងប្រទេស និយាយមកទេ បាទហើយក៏ក្លាប់តុកដូចអង្ការជាមួយសង្ហៈដូចគ្នា បាទ មកចាហៀងប្រទេសដូចគ្នា ដល់ពេលមកប្រកួតចុងក្រោយជាមួយមហាម៉ាត់ហ្នឹងទៅបងប្អូនដឹងថាមិនមែនកែងខ្មោចឲ្យ មែនកែ កែងកែងមែនតើ អូនិយាយរឿងមហាម៉ាត់ចឹងហើយមុនខ្ញុំឃើញលោកនំពិសិដ្ឋចូលទៅខមមិននៅក្នុង live របស់បងពិលុតឡើងបងពិលុតភ្ញាក់ដល់ខ្មោចលង ថាចង់ឲ្យសរុំទៅលេងហងមាសទៅដើមខ្សែក្បាត់អត់ម៉េចទេ មែនតើទៅមិនមែនថាយើងសុំទៅដដើមទេណាព្រោះយើងឈ្នះមហាម៉ាត់ បាទ បើថានិយាយរឿងសុំទៅអាហ្នឹងយើងអត់ត្រូវទេគ្រាន់តែថាខ្ញុំខមមិនទៅបើថាឃើញខ្សែក្បាត់មហាម៉ាត់វាតំណង បាទ អញ្ចឹងណាហើយតរុំគាត់មិនទាន់មានទេគាត់មានស្ពាន អូ បាទអញ្ចឹងឃើញតំណងដូចខ្សែក្បាត់មហាម៉ាត់ដូចជាមានពីរ ពីរ មានកង់ចេញព្រាមនិងកង់ធំ បាទ បាទអញ្ចឹងឲ្យតែបងពិលតតម្លាក់មកមួយណាក៏បានដែរ អីយូអីយយយជុំរឿងហ្នឹងមែនតើចឹង ហេនិយាយមែនតើណា អូ តម្លាក់មកមួយណាក៏បានដែរ តដើមថ្មីអត់សូវចង់ទេចង់តដើមយកពីម្ចាស់ដើមមកដឹង ពីម្ចាស់ដើមបាទព្រោះអីធម្មតាតែយើងដដើមបានដដើមរបស់អ្នកខ្លាំងណា ហ្នឹង បាទមិនដដើមកីឡាករមើមើណាមហាម៉ាត់ស៊ីរៀបអស់ហើយតាកន្លោប៉ាមួយមាននៅពីណាទៀតពីអីហើយណា អឺមួយណាក៏បានកង់ចេញព្រាមក៏បានខ្សែក្រវ៉ាត់កង់ធំក៏បាន ពីរហ្នឹងតម្លាក់មកមួយណាក៏បានអត់អីទេ អូ បាទ អញ្ចឹងបងប្អូនរងចាំមកហើយ បាទ ត្រៀមមកហើយ តម្លាក់មកមួយណាក៏បានក៏ប៉ុន្តែបើចិត្តខ្ញុំណាចិត្តខ្ញុំអឺចង់ទាញទៅកង់ធំតិចដោយសារតាពេលខ្លះបើកង់ធំវាបានក្បាច់ អូ កីឡាករបានក្បាច់មើលបានតែ5ទឹកក្បាច់មើលបានក្បាច់មើល បាទ ហើយបើនិយាយមែនតើខ្ញុំចូលចិត្តកីឡាករក្បាច់បានថាវាយសងទៅសងមកមានជង្គង់មានកែងមានដៃណាតែបើកង់ចេញម្រៀងពេលខ្លះវាអាចលឿនបាទ ទីមួយវាលឿនទីពីរវាប្រយ័ត្នដល់ពេលអញ្ចឹងអត់សូវចាញ់ក្បាច់ បាទប្រយ័ត្នហើយខ្លាចបើថាខ្លាចបាក់បែកអីចឹងបាទខ្លាចបាក់បែកអីចឹងទៅ អញ្ចឹងជាអញ្ចឹងចង់ជាដំបូងគឺចង់សេរីអាកង់ធំមួយសិន បាទចង់សេរីអាកង់ធំមួយសិន អីយ៉ាជុំនិយាយដល់ពេលអញ្ចឹងខ្ញុំអង្គុយរងចាំរសជាតិហ្នឹងដូចកាលប៉ះគ្នានៅព្រៃទាអញ្ចឹងនេះ ហ្នឹងហើយ អូជាតិណាអាកម្មវិធីហ្នឹងអត់ទាន់ផុតទេមកដល់ឥឡូវនៅក្នុងការចងចាំបងប្អូនយើងកន្ឡើយជាតិដូចចុងមាត់អាចថាពន្លឺហ្នឹងនៅក្នុងពេលឆាប់ឆាប់ហ្នឹងឬក៏យ៉ាងណា ពន្លឺនៃការជួបពន្លឺនៃការជួបអឺបើនិយាយទៅវាបើនិយាយទៅវាថាមេបាវារៀងយល់ចិត្តគ្នា អូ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  រៀងយល់ចិត្តហើយ បាទ រៀងយល់ចិត្តគ្នាអាចនិយាយស្ដាប់គ្នាបានហើយបាទនៅតែកូនកំមុំហ្នឹង អីយ៉ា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  អញ្ចឹងចាំមើល អីយ៉ា ចាំមើលមួយថ្ងៃពីរថ្ងៃទៀតចាំតាក់ទងស៊ូបញ្ជាក់កូនកំមុំ ស៊ូចាក់កូនកំមុំ បាទ បើសិននេះយ៉ាងម៉េចយ៉ាងម៉ាអូនេះអញ្ចឹងបានថាមេបាខាងប្រុសជាមួយនឹងមេបាកូនកន្លោះជាមួយមេបានិយាយគ្នាត្រូវហ่ะ បាទ និយាយគ្នាត្រូវហ่ะ នៅតែកូនកំមុំទេ យ៉ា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  មិនម៉េចលេងមកក្តាំងមកបើ នេះមកក្តៅផ្អើល ហ្នឹងហើយ ដាក់កើមកចុងឆ្នាំ វាមិនម៉េច បើថានេះទេលេងឆ្លងឆ្នាំ100 អូយអូ ដែរឲ្យផ្ទុះដូចជ្រួចមក អូយគេហៅថាជាកដោចុងឆ្នាំហ៎ បាទ ចូល មិនដាក់ឲ្យកទូដូចជ្រួចបាំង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 100បាទ គាត់ណាសម័យណា ក៏សម័យ គាត់ណាសម័យក៏មិនធម្មតាដែរគឺធម្មតាទេអ្នកដែលត្រូវការពារគឺត្រូវតែអស់លីងពីខ្លួនដើម្បីការពារហើយអ្នកដែលទៅដណ្ដើមគឺត្រូវវាយគុណនឹង2ជាមួយអ្នកការពារទៀតដើម្បីដណ្ដើមបាន អាបើសិនជា55 65អាហ្នឹងវាពិបាកបន្តិចពិបាកក្នុងការដាក់បន្ទួ បាទពួកគេចាំង បាទច្រឡំ55 65 55 45ពិបាកបន្តិចតែបើសិនជាយើងទៅដណ្ដើមគេយើងត្រូវមានព្រៀបឲ្យខ្លាំង បាទ យើងដណ្ដើមគេបើនេះថាលះនិយាយហ្នឹងលះ អូយ អាហ្នឹងលះបានខ្សែក្បាត់ហ្នឹងបានមកយើង គាត់ណាសម័យគាត់ណាសម័យឥឡូវមិនចង់សួរបងប្អូនថាចង់ឲ្យតម្លាក់អាមួយណាមកមុន ឥឡូវសួរបងប្អូនថាចង់ឲ្យលោកគ្រូសេមិនថេនតម្លាក់ចេញម្រាមឬតម្លាក់ធំ អូខេអរគុណបាទអរគុណ បាទ ដល់ អរគុណ ពិសិដ្ឋ អូយ